ប្រទេសទាំង១០ដែលមានប្រជាជនភៀចច្រើនបំផុតកាន់ពុទ្ធសាសនាពុទ្ធសាសនាគឺជាសាសនាធំបំផុតមួយនៅក្នុងសកលលោកដែលមានប្រភពដើមចេញពីប្រទេសឥណ្ឌាកាលពីប្រមាណជាង2500ឆ្នាំមុនបច្ចុប្បន្នសាសនានេះមានអ្នកប្រតិបត្តិតាមប្រហែលជា506លាននាក់ដែលស្មើទៅនឹង6%នៃប្រជាជនសរុបទូទាំងពិភពលោក ព្រ <sharp <sharp ះពុទ្ធសាសនាគឺជាសាសនាសកលដែលមានអ្នកគោរពប្រតិបត្តិនៅគ្រប់ទិទីប៉ុន្តែភិក្ខារបានបំផុតនោះគឺប្រ მო ពំដំនៅតំបន់អាស៊ីខាងកើតនិងអាស៊ីកណ្តាលខាងក្រោមនេះជាប្រទេសចំនួន10ដែលមានពុទ្ធសាសនិក ជាច្រើនបំផុតក្នុងចំណោមប្រជាជនសរុបនៃប្រទេសទាំងនេះហើយក្នុងនោះប្រទេស7មានអ្នកកាន់ពុទ្ធសាសនាលើសពី50%ដោយតិន្ន័យនេះយោងតាមរបាយការណ៍ឆ្នាំ2020របស់ស្ថាប័នស្រាវជ្រាវ Pew Research ទី10ប្រទេសកូរ៉េខាងត្បូងមានអត្រាពុទ្ធសាសនិក21.90%ក្នុងចំណោមប្រជាជនសរុប51.78លានអ្នកទី9សិង្ហបុរី មានអត្រាពុទ្ធសាសនា32.30%ក្នុងចំណោមប្រជាជនសរុប5.96លាននាក់ទី8ជប៉ុនមានអត្រាពុទ្ធសាសនា33.20%ក្នុងចំណោមប្រជាជនសរុប125.8លាននាក់ទី7ប្រទេសម៉ុងហ្គោលីមានអត្រាពុទ្ធសាសនា54.5%ក្នុងចំណោមប្រជាជនសរុប3.28លាននាក់ ទី6ប្រទេសឡាវមានអត្រាពុទ្ធសាសនា64%ក្នុងចំណោមប្រជាជនសរុប7.28លាននាក់ទី5ប្រទេសស្រីលង្កាមានអត្រាពុទ្ធសាសនា68.6%ក្នុងចំណោមប្រជាជនសរុប21.92លាននាក់ទី4ប្រទេសប៊ូតង់មានអត្រាពុទ្ធសាសនា74.7%ក្នុងចំណោមប្រជាជនសរុបប្រមាណជា77,200នាក់ ទី3 <interferes> ប <hyla> ្រទេសមីយ <shaped Impf rails> ៉ <agre Indexalım> ាន់ម៉ាមានអត្រាពុទ្ធសាសនា79.8%ក្នុងចំណោមប្រជាជនសរុបប្រមាណជា54.41លាននាក់ទី2ប្រទេសថៃមានអត្រាពុទ្ធសាសនា92.6%ក្នុងចំណោមប្រជាជនសរុបប្រមាណជា70លាននាក់ទី1ប្រទេសកម្ពុជាមានអត្រាពុទ្ធសាសនា96.8%ក្នុងចំណោមប្រជាជនសរុប16.72លាននាក់